សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាអំពីការឆែកវចនានុក្រមជាភាសាខ្មែរនិងភាសាអង់គ្លេសនៅក្នុង Telegram បាទជាដំបូងសូមចុចចូលទៅក្នុងកម្មវិធី Telegram បន្តមកទៀតសូមចុចឆែកពាក្យថាវចនានុក្រមសង្គ្រេជួនណាតបន្តមកទៀតចុចឆែកពាក្យជាភាសាខ្មែរឬភាសាអង់គ្លេសឧទាហរណ៍ដូចជាពាក្យថា score ការលាក់ហើយចុចបញ្ជូនបាទហើយវានឹងផ្ញើជូនអត្ថន័យបកត្រឡប់មកវិញហើយយើងក៏អាចឆែកជាភាសាអង់គ្លេសក៏បានដែរហើយបើយើងចុចពាក្យថា today ហើយចុចបញ្ជូននោះវានឹងផ្ញើកាលបរិច្ឆេទនៅក្នុងថ្ងៃនេះជាច័ន្ទគតិនិងសុរិយគតិបកត្រឡប់មកវិញបាទសូមអរគុណដែលទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់